បានជាង2សប្តាហ៍ហើយបងពីសប្តាហ៍តែបើនិយាយពីមកអាមេរិកគឺច្រើនដងដែរណាច្រើនដងលើកទី6លើកទី6បានប្រមាណរដ្ឋសរុបទៅមិនលើសពី15រដ្ឋទេបានច្រើនគួរសមដោយសារប្រជាប្រិយភាពញាតិញោមស្គាល់ច្រើននិមន្តទៅច្រើនកន្លែងហើយញាតិញោមសប្បាយចិត្តដែរដល់មកដល់ទីកន្លែងនេះវត្តពុទ្ធរង្សីរដ្ឋ New Jersey នេះជាលើកទី3ណាលើកទី3ហើយនិមន្តមកនេះអត់មានកន្លែងសឹងអីស្រួលបួលទេអត់មានកុដអត់មានអីទេដីទៅទេហើយកន្លែងនេះទៅរៀបចំថ្មីមានផ្លូវដើរឡើងនឹងដាំផ្កាដាំដូចនិមន្តឃើញកណាបងគ្រូចម្រោះហើយផ្កានេះគ្រប់រដូវរដូវតកកមានផ្ការបស់វាផ្សេងរដូវផ្ការីកមានផ្ការផ្សេងរដូវក្តៅមានលំអមានសម្រស់ផ្សេងមួយបែបដូចផ្ការនេះអត់តន់រីកទេអត់តន់ចេញផ្ការទេដើមមានន័យថាតែដើមនេះប្រហែលជាខែក្រោយអីអាចចេញផ្ការអូកណានេះផ្ការដែរអញ្ចឹងនេះផ្ការដែរអូផ្ការទៅបាច់ព្រៃហើយដូចជាដើមអស់នោះនេះដូចដើមនេះទៅចេញផ្ការទេនេះកណាបងពីរដូវផ្ការីកវាអត់តន់ផ្ការទេអូកណានេះវាចេញផុតរដូវផ្ការីកចូលរដូវក្តៅចាស់ផ្ដើមផ្ការអូតាមពេលវេលាតាមពេលវេលាអញ្ចឹងនិមន្តមកនេះឃើញផ្ការីកគ្រប់រដូវណាណាអញ្ចឹងសូមអ្វីសំខាន់នឹងគឺសុំការណែនាំផងមើលទៅខុសកន្លែងណាមិនសមកន្លែងណាការរៀបចំជាពិសេសគឺពោជនីយដ្ឋានពុទ្ធទ្រង់សម្ដែងបឋមអច្ឆក្តីពុទ្ធទាជារួមគឺពោជនីយដ្ឋានដែលបានរៀបចំទុកជាទីសក្ការៈបូជានៅទីនេះនេះគឺស្នាដៃរៀបចំរបស់បដិជនព្រះមហាទេអូគុណសិនវថាលោកយកចិត្តទុកដាក់សម្បើមណាហើយរៀបចំបតនរួចទៅដូចជាសាវកនឹងត្រូវសាវក5អង្គនេះយកទៅតម្កល់ខ្លាញ់ផ្សេងធ្វើជាឧទានព្រះពុទ្ធសម្ដែងអូកណាអវត្តបដិមកប្រជុំសាវកចឹងកសាងព្រះពុទ្ធកសាងសាវកច្រើនអង្គកណាបងទាំងធំទាំងតូចចឹងនឹងចំនួនរូបចម្លាក់ថ្មីចឹងហើយបានយើងឃើញអត់តាន់មានបិទក្បាច់បិទអីចឹងបណ្ដោះអាសន្នសិនណាជួយណែនាំផងឃើញខ្វះខាតអីខុសឆ្គងខ្លែងណាត្រូវសរេយ៉ាងម៉េចតាមពិតបងគ្រូបានរៀបចំរួចរាល់ហើយហើយចាប់អារម្មណ៍ជ្រះថ្លាក្នុងពុទ្ធសាសនាយើងមានពុទ្ធប្រវត្តិមានប្រវត្តិរឿងរ៉ាវច្រើនដែលព្រះអង្គគ្រូបានសិក្សាហើយជាប្រពៃណីទំនៀមទម្លាប់ផងតាមវត្តអារាមការរៀបចំបែបនេះគឺនៅមានតិចតួចនៅឡើយទេអញ្ចឹងដើម្បីមុននេះតិចតើដើរទស្សនាផងបណ្ដាមានធរណិកាបណ្ដាផងទាំងវត្តព្រះអង្គគ្រូទាំងវត្តកណាទាំងវត្តមួយចំនួនផ្សេងទៀតជាដឹងហើយថាអាធានណែបងគ្រូហ្នឹងហើយយើងរៀបចំទៅវា
អាចជាបទសិក្សាបែបរូបភាពបងគ្រូណាពេលសិស្សនិស្សិតដោយបងគ្រូតែងនាំពុទ្ធបរិស័ទមកបង្ហាញទៅអាចលើកពីប្រវត្តិដូចប្រវត្តិនៅព្រៃឥសិបតនមិគទាយវ័នបងសំដែងធម្មចក្រកបវត្តនសូត្រប្រោះបញ្ញវគីអញ្ចឹងណាក៏ងាយស្រួលដែរបើយើងនិយាយតែមាត់ទៅអត់មានរូបភាពពេលខ្លះអត់មានការចងចាំលឿនទេណាអញ្ចឹងឃើញថាជារឿងល្អហើយក្នុងបីដកលេខ16ក៏ពពុទ្ធសំដែងនៅក្នុងមហាបរិនិព្វានសូត្របុគ្គលឯណាបានទៅដល់ទីតាំង9កន្លែងមានប្រសូត្រត្រាស់ដឹងសំដែងធម្មចក្រនិងព្រះនិព្វានរមែងជ្រះថ្លាហើយរមែងទៅកាន់សុគតិភពណាមិនទៅកាន់ទុគតិអស់រួយអស់ពាន់អស់ម៉ឺននៃឆ្នាំអញ្ចឹងកន្លែងនេះដែលធ្វើឲ្យពុទ្ធសាសនិកខ្មែរយើងក្តីពុទ្ធសាសនិកតាមបណ្ដាប្រទេសដែលរាប់អានពុទ្ធសាសនានឹងនិយមទៅដែនដីពុទ្ធភូមិណាតែដើម្បីកន្លែងនេះយើងយកពុទ្ធភូមិមកដាក់នៅវត្តយើងគឺណាអញ្ចឹងបានកន្លែងនេះជាចំណុចពិសេសហើយសំខាន់សម្រួលដល់ពុទ្ធបរិស័ទដែលអត់មានលទ្ធភាពទៅដល់ប្រទេសដែនដីពុទ្ធភូមិក៏អាចមកទីនេះឬក៏គាត់មានលទ្ធភាពតែសុខភាពគាត់អត់ល្អក៏អាចមកធ្វើទីនេះហើយអង្គគ្រូទេសនាទៅប្រាប់ញាតិញោមពីប្រវត្តិកន្លែងមួយមួយទៅធ្វើឲ្យគាត់កាន់តែជ្រះថ្លាយើងសូមបញ្ជាក់គ្រូតិចការកសាងនេះមិនសំដៅតែពុទ្ធប្រវត្តិតែម្យ៉ាងទេកណាបងគ្រូគឺចង់នាំយកនៅសិល្បៈសំណង់អូកណាទៀតព្រះពុទ្ធសាសនាជាតិរបស់យើងយកមកបង្ហាញកណាបរទេសក៏ដូចជាឲ្យកូនចៅខ្មែរនៅទីនេះដែលគាត់មិនបានទៅដល់ស្រុកខ្មែរឬក៏មិនដែលដឹងថាអ្វីជាខ្មែរគាត់មកទៅឃើញអូខ្មែរអញ្ចឹងខ្មែរមានក្បាច់ចម្លាក់មានសំណង់បែបបត់នៃវប្បធម៌ពុទ្ធសាសនាបែបជាតិយើងអត្តសញ្ញាណរបស់យើងឧទាហរណ៍ដូចជាក្បាច់នេះអីកូនខ្មែរកើតស្រុកនេះអត់ដែលឃើញផ្ទាល់ទេណាបងក្បាច់ទៅបកឈូកពងត្រីផ្កាច័ន្ទអីហ្នឹងអត់ដែលឃើញទេហើយជាពិសេសរូបចម្លាក់នេះពិតមែនតែជាពុទ្ធតែពុទ្ធដែលមានរចនាបថជាខ្មែរយើងណាពេលកណាមកដល់វត្តព្រះអង្គគ្រូកណាមិនដែលមានអារម្មណ៍ថានៅអាមេរិកព្រោះអីព្រោះវាស្រូបក្បាច់រចនាសំណង់ស្ថាបត្យកម្មរបងខ្លងទ្វារហ្នឹងវាដូចស្រូបទាញយើងឲ្យគិតថានៅក្នុងស្រុកខ្មែរទៅវិញហើយស្អីដោយសារអ្វីព្រះអង្គគ្រូរៀបចំក្នុងនៃឧត្តមគតិជាតិដោយសារសាលាជាតិហ្នឹងបានខំរៀបចំមានតែឃើញវត្តគ្រូនៅទៀងមានជ័យនឹងក៏អស្ចារ្យណាស់ដែរណានឹងនៅស្រុកខ្មែរស្រាប់ទេមិនបានឃើញសាងសង់នៅពោជនីយដ្ឋានជាច្រើនកណាបងគ្រូជាពិសេសគឺណែនាំពុទ្ធបរិស័ទអ្វីដែលខ្ញុំណាចូលចិត្តជាគេមួយហ្នឹងគឺនៅស្រុកខ្មែរយើងមិនមានទេដែលកសាងពុទ្ធរូបអីនៅខាងក្រៅព្រះវិហារកណាបងគ្រូតែគ្រាន់តែថាខ្វះការណែនាំកណាខ្មែរយើងជាច្រើនពុទ្ធបរិស័ទចូលទៅឃើញកន្លែងព្រះអញ្ចឹងក៏ដើរមកឈរថតរូបកណាយកទៅថតរូបលេងអញ្ចឹងណាកណាបងអត់បានចាប់អារម្មណ៍ចំណុចមួយថាទីពោជនីយដ្ឋានបែបនេះអ្វីដែលយើងត្រូវធ្វើដំបូងពេលមកដល់គឺគោរពបូជាកណាបងសំខាន់ជាងគេគឺហ្នឹងហើយគោរពបូជានុគុណរបស់ព្រះពុទ្ធបដិមាព្រះពុទ្ធជាម្ចាស់កណាបងដែលមានរូបគឺព្រះបដិមាហ្នឹងជាតំណាងកណាជាទឹកតាំងជាតំណាងទៅនេះព្រះពុទ្ធ
ទ្រង់សំដែងបឋមចក្រប្រវត្តិអ្នកសូត្រយើងមកមានមកគ្រាន់តែឈរថតរូបប៉ុណ្្នឹងទេមកដល់គឺការគោរពជាខទី1ហ្នឹងគណៈបាទអញ្ចឹងឃើញនៅវត្តខ្ចាស់ហ្នឹងឃើញអញ្ចឹងគឺឃើញញាតិញោមពុទ្ធបរិស័ទទៅគាត់ស្រង់ទឹកព្រះស្រង់ព្រះថ្វាយបង្គំព្រះពួកកន្លែងទាំងអស់នេះមិនមែនជាកន្លែងសាងសង់លេងលេងទេតែជាកន្លែងដែលមនុស្សទេវតាគោរពបូជាគណៈបាទអញ្ចឹងមានយោបល់ណែនាំយ៉ាងម៉េចឲ្យពុទ្ធបរិស័ទបន្ថែមពីលើហ្នឹងជាការពិតដោយព្រះអង្គគ្រូលើកឡើងខាងដើមអញ្ចឹងវត្តអារាមនេះជាផ្នែកមួយដ៏សំខាន់ជាសរសៃឈាមរបស់ជាប្រវត្តិខ្មែរអញ្ចឹងបើយើងអត់ថែអត់គោរពអត់ធ្វើការសិក្សារៀនសូត្រឲ្យបានដឹងរឿងរ៉ាវខ្លះទេវាដូចអត់មានន័យអីក្នុងឋានៈយើងជាពុទ្ធសាសនិកពុទ្ធសាសនិកាការរកឃើញជាគោល5ដែរតែយើងមើលឃើញថាកន្លែងនោះមានវត្តមានពុទ្ធស្ថានហើយអាចចាត់ទុកថាមានពុទ្ធសាសនាទី1គេមើលទៅលើសាសនាឋានណាសាសនាឋានហ្នឹងគឺបានដល់ទីកន្លែងដូចវត្តរបស់យើងអញ្ចឹងមកគេកិនណាភៀវជាតិអន្តរជាតិជិះតាមផ្លូវហ្នឹងគេកិនកលិចឃើញលបងខ្លងស្វាគេគិតថាវត្តវត្តណាហើយបើឃើញក្បាច់ឋានកណាហ្នឹងគេថាសរណវត្ថុណាសាសនាឋានទីតាំងកន្លែងមានព្រះវិហារកោតសាលាពុទ្ធស្ថាននានាដល់ទី2សាសនាវត្ថុមានន័យថាសាសនាបុគ្គលណាណាសាសនាបុគ្គលហ្នឹងសំដៅដល់ព្រះសង្ឃណាបរិស័ទទាំង4ណាកណ្ដាលមានសង្ឃមានបាសកបាសិកាហើយទី3សាសនាធម៌សាសនាធម៌នឹងមានន័យថាមានបត្រាយបិដកមានទ្រឹស្ដីមានការសូត្រធម៌កណាការអប់រំអីផ្សេងផ្សេងទេសនាអីចឹងណាបងគ្រូគឺនេះហើយដល់ទី4សាសនាបដិបត្តិដូចបងគ្រូនាំកណាមកចឹងហើយមានការថ្វាយអង្គមព្រះអង្គហើយមានកិច្ចបដិបត្តិផ្សេងផ្សេងថ្វាយអង្គមព្រះព្រឹកល្ងាចឬក៏ធ្វើកិច្ចការប្រតិបត្តិសមាធិអីមិនមិនហ្នឹងហើយក្នុងពុទ្ធសាសនាយើងឃើញរូបភាពបែបហ្នឹងក៏ចាត់ទុកថាជាពុទ្ធសាសនាដែរសាសនាដែរដល់ទី5សាសនាវិធីមានន័យថាក្នុងវត្តអារាមបុណ្យទានគណៈកិច្ចសង្ឃទានបុណ្យចូលឆ្នាំទៅបីថាភ្ជាប់ជាមួយប្របីនេះគណៈជុំបិណ្ឌកឋិនចោះខណ្ឌសីមាមាសការសមាទានសិលចម្រើនព្រះបរិត្តអីហ្នឹងសោះតែក្នុងសាសនាវិធីទាំងអស់អញ្ចឹងទាំងអស់នេះគឺសូមឲ្យពុទ្ធបរិស័ទយើងទាំងនៅទីនេះទាំងនៅទីណាណាគឺត្រូវដឹងថាចំណុចទាំង5នេះហើយដែលសម្គាល់ថាមានពុទ្ធសាសនាដូចមកវត្តពុទ្ធរាំងស័យយើងញាតិញោមធ្វើដំណើរមកខាងក្រៅបន្តិចមកឃើញពុទ្ធស្ថានអញ្ចឹងឃើញព្រះពុទ្ធបដិមាទាំងអស់នេះជាសាសនាឋានសាសនាឋានឬសាសនាវត្ថុណាឬក៏សាសនាវត្ថុវត្ថុជាទីតាំងកាត់សម្គាល់ថាមានពុទ្ធសាសនាដល់ចំណុចនេះខ្ញុំណាសុំអ្នកគ្រូសួរមួយសំណួរយើងអ្នកកាន់ពុទ្ធសាសនាតើយើងអ្វីខ្លះដែលជាគ្រឿងសម្គាល់របស់ពុទ្ធសាសនាយើងស្បង់ចពោជាគ្រឿងសម្គាល់មួយរបស់ពុទ្ធសាសនាដែរមិនអញ្ចឹងណាបងក្រៅពីស្បង់ចពោក្រៅពីប្រពុទ្ធរូបឬក៏ប្រពុទ្ធបដិមាយើងមានស្អីទៀតដែលជាសញ្ញាសម្គាល់របស់ពុទ្ធសាសនាឲ្យយើងមើលព្រាមឃើញអូនេះពុទ្ធសាសនាណាមានជជែកដែររឿងហ្នឹងទី1សំដៅដល់
ព្រះពុទ្ធបដិមាហ្នឹងពុទ្ធបដិមានេះក៏ជាវត្ថុសម្គាល់តាមលើពុទ្ធសាសនាទី2ដើមពោធិព្រឹក្សហ្នឹងកណាទី3សទ្ធោបអចិន្ត័យកណាអចិន្ត័យទី4ព្រះសារីរិកធាតុហ្នឹងណាហើយទី5គឺគម្ពីរត្រៃបិដកណានេះជាវត្ថុតាំងតំណាងពុទ្ធសាសនាសំខាន់សំខាន់ដែលមិនអាចកណាណានាបន្លំបានកណាព្រះអង្គគ្រូនេះជាគ្រឿងសំខាន់មែនទែនតែក្រៅពីនឹងដូចមានកងចាក់អីផងកណាហើយមានកងចាក់ចុះផ្កាឈូកអាចថាតំណាងពុទ្ធសាសនាបានអត់អាចដែរដោយសារជាប្រភេទផ្កាដែលពុទ្ធប្រងប្រថាប់គង់ទៅលើហើយនៅមួយក្នុងពុទ្ធសាសនាយើងផ្កាឈូកដូចជាតំណាងឲ្យភាពបរិសុទ្ធកណាភាពបរិសុទ្ធភាពលូតលាស់ភាពលូតលាស់មានការឧបមាឧបមាយតាំងពីក្នុងពុទ្ធរហូតដល់ចេញផុតពីទឹកអញ្ចឹងនៅក្នុងទឹកអីចឹងកណាខ្ញុំបានន័យថាមនុស្សយើងណានាក៏ដោយក៏អាចធ្វើសេចក្តីល្អបានដែរក៏អាចលូតលាស់បានដែរឲ្យទៅមានវិរិយៈឆន្ទៈនិងវិមង្សាអីចឹងណាចឹងណាតែការដែលសាងសង់នេះវាសំខាន់គឺឲ្យញាតិញោមពុទ្ធបរិស័ទបានតំកល់ចិត្តឲ្យជ្រះថ្លាក្នុងគុណនៃបរតនត្រៃកណាជាពិសេសគឺដឹងពុទ្ធប្រវត្តិដូចកណាគ្រូចន្ទជនមានភារកិច្ចអញ្ចឹងណាកណាគឺណាដែលយើងដឹងដូចយើងរៀនធម៌អញ្ចឹងរៀនធម៌តាមរយៈរូបភាពឬតាមរយៈរូបចម្លាក់តាមរយៈប្រវត្តិរបស់ពុទ្ធជាម្ចាស់តល់ដល់បរិសុទ្ធណាកណាបងគឺលោកទៀតដូចនៅទីកន្លែងនេះគឺព្រះអង្គលោកទ្រង់សម្ដែងពធរទេសនាលើកទី1អញ្ចឹងចាត់ទុកថាជាការឧបដឹកឡើងទីតាំងដែលឧបដឹកឡើងនៃពធរកំណើតនៃពធរនៅទីនេះហើយសាវកទាំង5នេះក៏ជាអ្នកបួសទី1ក្នុងពុទ្ធសាសនាកំណើតប្រសងជាកំណើតប្រសងកំណើតប្រសងផងកំណើតពធរផងនៅទីនេះទាំងអស់ហ្នឹងហើយហើយព្រឹត្តិការណ៍នេះគឺកើតឡើងនៅក្នុងព្រៃអិសិបតនៈមិគទាយវ័ននៃទីក្រុងបរិណសីនិមន្តទៅដល់ដែរមិនចឹងកណាទៅដល់ហើយអញ្ចឹងសូមណែនាំចំក្រោយទៅទៅការរៀបចំនឹងមើលទៅខ្វះខាតអីទៀតព្រោះនេះអត់តន់រួចទេនេះអត់តន់រួចទេនៅបិទក្បាច់នៅលៀបទឹកស៊ីម៉ង់ហើយសាវកនេះត្រូវបិទក្បាច់នៅអីច្រើនទៀតតាមពិតអង្គគ្រូរៀបលើសពីការគិតសម្រាប់ជាងដែលគាត់តែងធ្វើកន្លងមកហ្នឹងគាត់គិតថារៀបបានទទួលបានចំណេញច្រើនទីមួយទីតាំងសម្រាប់ដាក់សក្ការៈបូជាដូចការភ្ញីអីគណៈគណៈបងគ្រូអាចរៀបតុបតែងនៅពេលមានពិធីម្ដងម្កាលអីហ្នឹងគឺគឺអាចដាក់ប្រទីបខាងលើផ្កាខាងក្រោមគឺមិនដឹងថាឲ្យយោបល់យ៉ាងម៉េចទេបើរៀបដូចត្រូវអស់ហើយទៅមិនអីទេហើយស្អាតសំរុំអញ្ចឹងសូមអរគុណជាអនុកម្មការកណាអរគុណបានជួយណែនាំជាពិសេសគឺញាតិញោមស្កលគ្រូច្រើនតាមរយៈសូសាមីឌាហើយបាននិមន្តមកផ្ដល់ជាពិសេសគឺបានជួយបណ្ដោះបណ្ដាលកុលបុត្រកុលធីតាខ្មែរយើងនៅស្រុកនៅនៅទូចទូចកណាបងគ្រូក្មេងកំព្រាកណាជាដើមឲ្យបានរៀនសូត្រហើយបាននិមន្តមកទេសនាវត្តពុទ្ធរាំងសីបានណែនាំឲ្យយោបល់ជាច្រើនសូមអរគុណជាពិសេសគឺសូមញាតិញោមដែលនៅក្នុងតំបន់នេះពេលដែលមកដល់កន្លែងនេះមិនមែនជាកន្លែងសាមញ្ញទេកណាជាកន្លែងដ៏ស័ក្តិសិទ្ធិជាកន្លែងមានបុណ្យគឺ
ឺកន្លែងដែលព្រះពុទ្ធលោកប្រទាននៅព្រះធម៌ទេសនាទី1ថាធ្វើឲ្យព្រះធម៌កើតឡើងទី1នៅទីនេះដំបូងគេបងអស់ក៏ដូចជាបង្កើតប្រសងដំបូងគេបងអស់ក្នុងពុទ្ធសាសនាដូច្នេះកន្លែងនេះពេលថ្ងៃថាអាចថាមនុស្សមកគោរពបូជាគណៈបងគ្រូពេលរាត្រីអាចទេវតាចុះមកថ្វាយគណៈបងគ្រូចឹងជាកន្លែងមួយដែលយើងមកដល់ផ្ដោតទៅលើការគោរពជាចម្បងមុនគេហើយទី2គឺសិក្សាឲ្យយល់ពីទីកន្លែងនោះតែកន្លែងនោះមានព្រឹត្តិការណ៍អីកើតឡើងហើយទី3ចាំថតរូបទុកអនុស្សាវរីយ៍សូមអរគុណណាបងគ្រូ